តើដីអ្នកស្រីលក់មហាត់ប៉ុន្មានដែរ ខ្ញុំលក់មហាត់2000 មហាត់2000 ចា មហាត់2000មកអាចបានណាអ្នកស្រីតើដីកន្លងមកគេឲ្យអ្នកស្រីមហាត់ប៉ុន្មានដែរ គេឲ្យខ្ញុំ2200តែខ្ញុំអត់លក់តែឥឡូវចង់លក់ចង់បានលុយទិញឡានជិះហ្នឹង អញ្ចឹងហ៎ ចា ប៉ុន្តែខ្ញុំមហាត់2000ខ្ញុំក៏មិនថាដែរប៉ុន្តែខ្ញុំសំណុំពរមួយដីអ្នកស្រីត្រូវតែធ្វើផ្លូវពុះចំកដាដើម្បីទៅរកដីខ្ញុំពីព្រោះក្រុមហ៊ុនកំងទិញគឺ500ហិកតាដីអ្នកស្រីនៅបាំងពីមុខខ្ញុំដីខ្ញុំនៅពីក្រោយបើសិនជាអ្នកស្រីមិនឲ្យខ្ញុំផ្លូវមិនចូលដីខ្ញុំទេគឺគេមិនយកទេតើអ្នកស្រីសម្រេចចិត្តយ៉ាងម៉េចដែរ អេខ្ញុំព្រមទេ បើអ្នកស្រីមិនព្រមខ្ញុំឲ្យតម្លៃដល់3000ឲ្យតែអ្នកស្រីឲ្យធ្វើផ្លូវ ហ្នឹងហើយខ្ញុំព្រមធ្វើ អញ្ចឹងព្រមហ៎ ចា អញ្ចឹងចាប់ពីស្អែកស្អែកទៅខ្ញុំនឹងជួត្រាក់ទ័រអាអិចកាយដីដើម្បីមកធ្វើផ្លូវពីផ្លូវអ្នកស្រីធ្វើទម្លុះទៅដីខ្ញុំ ចា បើមិនធ្វើអញ្ចឹងទេក្រុមហ៊ុនគេមិនយកទេពីព្រោះដីហ្នឹងគេកំង500ហិកតាដីខ្ញុំនៅខាងនេះដីអ្នកស្រីខាងនោះអញ្ចឹងតោះតែយើងធ្វើផ្លូវពីនោះមកខាងនេះបានគេព្រមបើអញ្ចឹងខ្ញុំទៅសិនហើយ ចា ស្អែកយើងជួបគ្នានឹងចាត់ចែងធ្វើផ្លូវ បើអញ្ចឹងតកាខ្ញុំវាទៅណា អឺអញ្ជើញអ្នកស្រី ចា